ក្រសួងសុខាភិបាលសិង្ហបុរីបាននិយាយថាប្រទេសសិង្ហបុរីនឹងដាក់កំហិតការចូលប្រទេសរបស់ខ្លួនរណអ្នកដំណើរដែលមានប្រវត្តិធ្វើដំណើរថ្មីៗទៅកាន់ប្រទេសអាហ្វ្រិកចំនួន7បន្ទាប់ពីមានរបាយការណ៍ដែលមានថាឆ្លងមេរោគ COVID-19 ថ្មីដែលអាចឆ្លងខ្លាំងជាងមេរោគដែលធ្លាប់មានអាចនឹងចរាចរមកដល់ប្រទេសខ្លួនប្រពន្ធដែរបានបន្តថាចាប់ពីម៉ោង 11:59 យប់នៅថ្ងៃសៅរ៍តទៅអ្នកកាន់លិខិតឆ្លងដែររយៈពេលវែងនិងអ្នកទស្សនារយៈពេលខ្លីទាំងអស់ដែលមានប្រវត្តិធ្វើដំណើរក្នុងរយៈពេល14ថ្ងៃចុងក្រោយទៅកាន់ប្រទេស7រួមមានប៊ូស្វ៉ាណាអេស្វាទីនីលេសូថូម៉ូហាំប៊ីកណាមីប៊ីអាហ្វ្រិកខាងត្បូងនិងស៊ីមបាវ៉េនិងមន្ត្រីអនុញ្ញាតឲ្យចូលប្រទេសសិង្ហបុរីឬឆ្លងកាត់ឡើយប្រពន្ធដែរបានប្រកាសថាការបន្តនេះក៏អនុវត្តចំពោះអ្នកដែលទទួលបានការជួបព្រមជាមុនសម្រាប់ការចូលប្រទេសសិង្ហបុរីផងដែរបរតសង្ហបុរីនិងអ្នករស់នៅអចិន្ត្រៃយ៍ដែលត្រឡប់មកពីប្រទេសទាំងនេះគឺត្រូវជូនដំណឹងជាមុនហើយត្រូវស្នាក់នៅផ្ទះរយៈពេល10ថ្ងៃនៅកន្លែងឯកជាក់លាក់មួយប្រពន្ធដែរបាននិយាយថាមានរបាយការណ៍នេះថ្មីៗនេះអំពីបាវិយ៉ង់ដែលអាចចម្លងបានកាន់តែច្រើននៃមេរោគ COVID-19 ថ្មីគឺ B11529 ដែលអាចចរាចរនៅក្នុងប្រទេសទាំងនោះអង្គការសុខភាពពិភពលោកបានអះអាងថាអ្នកវិទ្យាសាស្ត្រនៅជុំវិញពិភពលោកនៅកំពុងតែស្វែងរកបន្ថែមទៀតអំពីបាវិយ៉ង់ថ្មីនៃមេរោគ COVID ថ្មីនេះដើម្បីឲ្យដឹងថាតើមេរោគថ្មីនេះវាអាចចម្លងបានច្រើនជាងបាវិយ៉ង់ដែលតាឬក៏យ៉ាងណាហើយថាតើវាអាចនាំទៅរកស្ថានភាពជំងឺធ្ងន់ធ្ងរបែបណាក្រសួងសុខាភិបាលសង្ហបុរីបាននិយាយថាខណៈពេលនេះសង្ហបុរីមិនមានករណីនៃការប្រែប្រួលនេះទេតែយើងគួរតែចាត់វិធានការប្រុងប្រយ័ត្នជាចាំបាច់ដើម្បីកាត់បន្ថយហានិភ័យដែលវាអាចរីករាលដាលនៅក្នុងប្រទេសខ្ញុំកក់ស្រីនេះអោយឯកខ្មែរសំឡេងនៃសេចក្តីពិត